សួស្តីប្រិយមិត្តទាំងអស់គ្នាដែលនិយមចូលចិត្តប្រើស្បែកជើងបាល់ទាត់របស់ Nike ហើយថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយនឹងបង្ហាញឲ្យអ្នកទាំងអស់គ្នាបានឃើញបើជាងដែលខ្ញុំយកមកបង្ហាញនៅក្នុងវីដេអូមួយនេះគឺមានឈ្មោះថា Magista Opera 2ជាមួយនឹង Magista Opera 2ម្ដងទាំងពីរនេះគឺសិតតែជាគុណភាពទីមួយដូចគ្នាហើយ Magista Opera 2នេះគឺជាប្រភេទស្បែកជើងដែលមានកខ្លីចំណែកឯ Magista Opera 2នេះវិញគឺជាប្រភេទស្បែកជើងដែលមានស្បែកប៉ាក់កវែងពណ៌របស់វាគឺជាពណ៌ថ្មីដែលចេញចុងក្រោយគេឥឡូវនេះកុំឲ្យខាត់ពេលយូរខ្ញុំនឹងបង្ហាញរូបរាងរបស់វាឲ្យច្បាស់ឲ្យអ្នកទាំងអស់គ្នាបានឃើញចំណែកឯ Magista Opera 2នេះវិញស្បែករបស់វាគឺផលិតអំពីជ័រម្យ៉ាងរបស់ Nike គឺវាមានឈ្មោះថា King Kalai កម្រាស់របស់ស្បែកនេះគឺក្រាស់មកល្មមនឹងមួមជាងជ័រធម្មតាចំណុចពិសេសរបស់វាគឺវាមានក្របមូមូផុសឡើងពីលើស្បែកនឹងហើយផលប្រយោជន៍របស់ក្របមូមូនឹងទី1គឺសម្រាប់ control ball ចំណែកឯផលប្រយោជន៍ទី2របស់វាវិញនៅពេលដែល ball ប៉ះពីលើវាវានឹងផុងចូលក្នុងយើងនឹងដឹងច្បាស់ថា ball ប៉ះនៅលើតំបន់ណាខ្លះនៅលើស្បែកជើងនឹងហើយការគ្រប់គ្រង ball របស់យើងគឺបានល្អជាងមុនហើយនឹងផ្លៃដាររបស់វាវិញគឺវាមានឈ្មោះថា 1P design គឺការ design ដារនឹងជាប់ជាមួយនឹងស្បែកសងខាងរបស់ស្បែកជើងតែម្ដងផលប្រយោជន៍របស់វាវិញនៅពេលដែលយើងពាក់ជើងចូលទៅគឺកាត់បន្ថយការទើសកុំឲ្យល្អិលដារនៅពេលដែលយើងរត់យូរនឹងជួយរឹបជើងយើងនៅមកកន្លែងបាទខាងក្នុងរបស់វាវិញគឺផលិតអំពីអេប៉ុង standard កម្រាស់ក្រាស់មកល្មមហើយចំណុចពិសេសរបស់បាទខាងក្នុងនឹងគឺវាមានជាប់2ជាន់ដូចជាឲ្យលោកអ្នកបានឃើញអញ្ចឹងជាប់ពណ៌ខៀវនៅកន្លែងកែងជើងហើយនៅផ្នែកខាងមុខនឹងគឺវាមានឈ្មោះថា Poron ផលប្រយោជន៍របស់វាវិញនៅពេលដែលយើងរត់គឺវាកាន់តែទន់ល្អជាងមុនបន្ថែមទៀតឥឡូវនេះយើងងាកមកមើល Magista Opera 2នេះវិញ Magista Opera 2ស្បែករបស់វាគឺជាស្បែកប៉ាក់ហើយនឹងមានជ័រ King Kalai ក្របពីលើស្បែកប៉ាក់នឹងគឺដើម្បីកុំឲ្យស្បែកប៉ាក់ជាហូហៃពេកនៅពេលដែលយើងពាក់លេងវាយូរទៅចំណុចពិសេសមួយទៀតរបស់វាគឺស្ថិតនៅត្រង់កជើងកន្លែងកជើងគឺមានស្បែកប៉ាក់កវែងហើយស្បែកប៉ាក់កវែងហ្នឹងគឺវាទន់និងរឹងមាំផលប្រយោជន៍របស់វាវិញនៅពេលដែលយើងពាក់ជើងចូលទៅគឺវាមានទូនីតិរឹបកជើងយើងឲ្យណែនល្អមិនងាយកលាច់ហើយនឹងងាយស្រួលបត់បែនគុណភាពទី1របស់ Nike គឺវាមកជាមួយនឹង ACC Technology ពាក្យពេញរបស់ ACC ហ្នឹងគឺ All Condition Control ផលប្រយោជន៍របស់វាវិញគឺវាជួយឲ្យយើងគ្រប់គ្រងបាល់បានល្អជាងមុននៅពេលដែលស្បែកជើងយើងទទឹកបាទខាងក្រោមរបស់វាវិញគឺផលិតអំពីជ័រ2ជាន់ Compressed Nylon ជាមួយនឹង TPU Plastic ទម្ងន់របស់វាគឺស្រាលនិងមាំជាងជ័រធម្មតាមីក្រាមប៉ុងរបស់វាវិញគឺឌីហ្សាញចេញមកគឺសម្រាប់ដំណឹងជាមួយនឹងការបត់បែកស្បែកជើងបាល់ទាត់របស់ Nike គឺមាន4ប្រភេទហើយ Magista Opera ហើយនឹង Magista Opera នេះគឺស្ថិតនៅក្នុងគុណភាពទី1របស់ Control បើសិនជាអស់លោកអ្នកចង់បានស្បែកជើងដែលមានទម្ងន់ស្រាលលំនឹងជាមួយនឹងការបត់បែកស្បែកសម្រាប់ Control Ball Magista Opera ហើយនឹង Magista Opera នេះគឺជាជម្រើសល្អបំផុតសម្រាប់អស់លោកអ្នកហើយបើសិនជាអស់លោកអ្នកចាប់អារម្មណ៍ពីវាអស់លោកអ្នកអាចមករកបាននៅហាងកីឡាប្រូខីតគឺមានគ្រប់ទំហំបើសិនជាអស់លោកអ្នកឆ្ងល់ឬក៏ចង់ឲ្យខ្ញុំបង្ហាញអំពីម៉ូដែលផ្សេងទៀតសូមចុច Like Share ហើយនិង Comment នៅវីដេអូខាងក្រោមជួបគ្នានៅវីដេអូក្រោយ